ក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC អំពាវនាវឲ្យបញ្ចប់ការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមពីសំណាក់អ៊ីស្រាអែលនៅកាហ្សាការបង្ខំឲ្យបំលាស់ទីឥតឈប់ឈរនិងការកាន់កាប់ទឹកដីប៉ាឡេស្ទីនដែលខុសច្បាប់ទឹកពិសារបរិស័ទអហ្វណានមោទនភាពផលិតផលជាតិទំនាក់ទំនងជាវតាមរយៈលេខទូរស័ព្ទ012 279 909នៅ071 78 99 990ក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC ដែលមានប្រទេសអារ៉ាប៊ីសាអូឌីតផងនោះកាលពីថ្ងៃអាទិត្យបានអំពាវនាវឲ្យបញ្ចប់ការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមពីសំណាក់អ៊ីស្រាអែលនៅកាហ្សាការបង្ខំឲ្យបំលាស់ទីឥតឈប់ឈរនិងការកាន់កាប់ទឹកដីប៉ាឡេស្ទីនដែលខុសច្បាប់នៅក្នុងសេចក្តីថ្លែងការណ៍ដែលបានចេញផ្សាយក្រោយកិច្ចប្រជុំលើកទី45នៅក្នុងប្រទេសគុយវ៉ែតមេដឹកនាំនៃក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC បានសង្កត់ធ្ងន់អំពីការគ្រប់គ្រងយ៉ាងម៉ឺងម៉ាត់របស់ពួកគេសម្រាប់បុព្វហេតុប៉ាឡេស្ទីននិងអធិបតេយ្យភាពលើទឹកដីប៉ាឡេស្ទីនទាំងអស់ដែលបានកាន់កាប់ដោយខុសច្បាប់ពីសំណាក់អ៊ីស្រាអែលតាំងពីខែមិថុនាឆ្នាំ1967និងការបង្កើតរដ្ឋប៉ាឡេស្ទីនឯករាជ្យដោយមានទីក្រុងយេរូសាឡឹមខាងកើតជារដ្ឋធានីនេះបើតាមការផ្សាយដោយសារព័ត៌មាន Arab News នៅថ្ងៃទី2ខែធ្នូឆ្នាំ2024សេចក្តីថ្លែងការណ៍បានគូបញ្ជាក់ថាក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រ GCC សូមអំពាវនាវឲ្យបញ្ចប់ការសម្លាប់រង្គាលនិងការផ្ដន់ទាទោសជារួមនៅកាហ្សាការបំលាស់ទីលំនៅរបស់ប្រជាជននិងការបំផ្លិចបំផ្លាញសម្ភារៈនិងហេដ្ឋារចនាសម្ព័ន្ធរបស់ជនស៊ីវិលរួមទាំងគ្រឹះស្ថានសុខាភិបាលសាលារៀននិងទីកន្លែងគោរពប្រតិបត្តិថ្វាយបង្គំដោយបំពានយ៉ាងច្បាស់នៅក្រោមច្បាប់អន្តរជាតិនិងច្បាប់មនុស្សធម៌អន្តរជាតិនៅក្នុងសេចក្តីថ្លែងការណ៍ដដែលមេដឹកនាំ GCC ក៏បានស្វាគមន៍ចំពោះដំណោះស្រាយនៃកិច្ចប្រជុំកំពូលអារ៉ាប់និងកិច្ចប្រជុំវិសាមញ្ញដែលរៀបចំដោយអារ៉ាប៊ីសាអូឌីតកាលពីខែវិច្ឆិកាដើម្បីបង្កើនសកម្មភាពអន្តរជាតិបញ្ឈប់សង្គ្រាមនៅកាហ្សាឲ្យទទួលបានសន្តិភាពអចិន្ត្រៃយ៍និងទូលំទូលាយអនុវត្តដំណោះស្រាយរដ្ឋ2ស្របតាមគំនិតប្រតិបត្តិសន្តិភាពអារ៉ាប់ប្រមូលផ្តុំការគាំទ្រសម្រាប់ការទទួលស្គាល់រដ្ឋប៉ាឡេស្ទីននិងដឹកនាំសម្ព័ន្ធអន្តរជាតិដើម្បីអនុវត្តដំណោះស្រាយរដ្ឋ2មេដឹកនាំ GCC ក៏បានលើកឡើងអំពីវិធីសាស្ត្រសន្តិភាពនៃបណ្ដាប្រទេស GCC និងបានបង្ហាញអំពីគោលបំណងរបស់ពួកគេសម្រាប់ការសន្តិនិកនិងការទូតដើម្បីដោះស្រាយចំនួនទាំងអស់នៅក្នុងតំបន់និងស្របតាមតម្រូវការនៃច្បាប់អន្តរជាតិនិងធម្មនុញ្ញនៃអង្គការសហប្រជាជាតិផងដែរគូជំរាបថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu និងអតីតរដ្ឋមន្ត្រីការពារជាតិលោក Yair Golan ត្រូវបានតុលាការឧក្រិដ្ឋកម្មអន្តរជាតិ ICC ចេញដីកាចាប់ខ្លួនកាលពីថ្ងៃទី21ខែវិច្ឆិកាកន្លងទៅពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅតំបន់កាហ្សាអ៊ីស្រាអែលបានចាប់ផ្តើមសង្គ្រាមប្រឡាយពូជសាសន៍នៅតំបន់កាហ្សាដោយបានសម្លាប់ជនជាតិប៉ាឡេស្ទីនរហូតដល់74,400នាក់ដែលភាគច្រើនជាស្ត្រីនិងកុមារនិងជាង15,000នាក់បានរងរបួសបន្ទាប់ពីហេតុការណ៍ថ្ងៃទី7ខែតុលាឆ្នាំមុនគណៈមនុស្សជាង2.5លាននាក់ប្រឈមមុខនឹងការស្លាប់ដោយភាពអត់ឃ្លានជំវិញការរេរាំងមិនឲ្យបញ្ជូនជំនួយមនុស្សធម៌ចូលក្នុងតំបន់ចំនួនខ្ញុំរ៉ាវីនពីទូរទស្សន៍មូស្លីមកម្ពុជាកាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតង្កាត់អាលីនិងយិនសិនបំបាត់ភាពនឿយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី Amazon ទឹកផ្លែឈើពិតពីធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាវដំណឹងរី0975573181